ok nhưng bạn bài Facebook máu nhưng bạn khơi nhà bong cosme đây còn bạn thọt pre-wedding test style bao quát cứ play mình đếnคือគាត់យកជាលខោភាសាដូចជាយៈយ៉ាងទៅយកដើម្បីជា concept ថតរបស់គាត់ហើយខ្ញុំបានឃើញរូបថតមកប្រហែលប៉ុស្តិ៍ហ្នឹងគឺខ្ញុំពេញចិត្តនឹងមែនតើព្រោះក៏ខ្ញុំជាអ្នកចូលចិត្តនៅការថតរូប style បែបហ្នឹងផងដែរព្រោះយើងឃើញទៅវាតាក់ទាញវាប្លែកពីអ្នកដទៃអូខេដល់អញ្ចឹងខ្ញុំចង់យករូបប្រហែលស្លឹកហ្នឹងដើម្បីយកមកដាក់ជាចូលគ្នាមកដើម្បីធ្វើជា poster មួយឲ្យប្លែកទៅមើលតើខ្ញុំធ្វើចេញបែបមិនខ្លះតោះឥឡូវចូលទៅមើលទាំងអស់គ្នាថាខ្ញុំ design ហ្នឹងទម្រង់បែបម៉េចអូខេដំបូងឡើយខ្ញុំបង្កើត page មួយដែលខ្ញុំត្រូវការ page ប្រឈើបែបហ្នឹងហើយក៏យើងទាញរូបមកដើម្បីកាត់ background វាចេញឲ្យស្អាតទៅដើម្បីយើងទាញមកដាក់នៅក្នុង poster របស់យើងព្រោះអានេះយើងយកតែរូបមកបានហើយយើងអត់យក background ទេដល់អញ្ចឹងគឺកាត់ទៅតាមដំណាក់កាលដែលខ្ញុំបានដាក់ឲ្យមើលចឹងអានេះខ្ញុំដាក់ speed លឿនៗទេគឺឲ្យស្រួលមើលចឹងណាកុំឲ្យចាំយូរនៅគ្រាន់តែកាត់រូបប៉ុណ្្នឹងណាអូខេបន្ទាប់ពីបានកាត់រូបដាក់ហើយគឺយើងទាញយកមកដាក់នៅក្នុង page layer របស់យើងមកហើយសេរីប្លង់ទៅតាមហ្នឹងទៅបន្តមកនេះគឺខ្ញុំប្រើជាមួយនឹង smart object ដើម្បីរក្សាវាឲ្យវានៅ quality ដដែលយើងចង់កែកុនអីស្រួលហើយបន្តមកទៀតគឺខ្ញុំជ្រើសរើសយកកាមេរ៉ា raw filter ដើម្បី edit វាឲ្យត្រូវការដូចចំពណ៌ដែលខ្ញុំត្រូវការយើងនិយាយថាយើងដាក់នៅ background មួយណាគឺយើងដាក់ឲ្យវាស៊ីជាមួយនឹង background មួយហ្នឹងកុំឲ្យរូបហើយនឹង background វាអត់ស៊ីគ្នាអូខេកន្លែងនេះហ្នឹងដូចគឺខ្ញុំប្រាប់ដំបូងអញ្ចឹងដែលនៅពេលដែលយើងដាក់ smart object ទៅវាស្រួលនៅពេលដែលយើងកែកុនរូបអីយើងក៏ចុច click ទៅវាទៅវាអាចកែរូបនៅក្នុងហ្នឹងបានហើយដូចកន្លែងនេះអញ្ចឹងវាមានកន្លែងព្រុយអញ្ចឹងយើងជ្រើសរើសយកកន្លែង select mask ដើម្បី delete នៅអ្វីដែលយើងអត់ចង់បានព្រោះរូបយើងមិនអាចកាត់ទៅវា perfect បានទេហើយកន្លែងនេះដែរគឺខ្ញុំជ្រើសយកនៅរូបមួយស្លឹកទៀតដើម្បីយកមកដាក់ឲ្យជា background របស់យើងព្រោះបើយើងដាក់រូបតែពីរហ្នឹងគឺមើលទៅវាទលីពេកវាអត់សូវមានភាពតាក់ទាញណានេះដល់ពេលយើងយករូបមកដាក់ពីក្រោយមួយទៀតវាមើលទៅវាមួយយ៉ាងដែរវាជា frame នៃរូបរបស់យើងដែរហើយយើង edit ទៅតាមហ្នឹងទៅអូខេអ្នកនរគ្នាអាចមើលប្រើទៅតាមហ្នឹងទៅព្រោះខ្ញុំអត់បាននិយាយច្រើនព្រោះខ្ញុំឈឺកវិញដល់អញ្ចឹងវាពិបាកនៅក្នុងការនិយាយហើយអ្នកគ្នាអាចយកវិធីសាស្ត្រដែលខ្ញុំបានធ្វើហ្នឹងយកទៅប្រើប្រាស់បានព្រោះខ្ញុំគិតថានេះវាមានចំណុចខ្លះដែលអ្នកគ្នាអាចយកទៅប្រើប្រាស់បានច្រើននៅក្នុងការងាររបស់អ្នកគ្នា
ok này cứ chỉ rụp hiệp đại nhóm bạn vừa hỏi tại nhóm bạn time ở background rồi có texture tích tôi tiết như trong video nó có thay nhỏ bạn đã ở nhỏ này mơ hay là khi ai chạy mở bán xongรับmà rồi mà poster nứng để kết mình đây ok này là thì kết dạng mình đã xongรับposter mà poster nứng với anh ấy nhưng design cho ta mà vậy để nhưng nó khơi nhỏ bạn skate cái bạn ấy thì cứ khơi ấy là khơi nhất đã ti đã cho mong đó trắng vì ai vậy bạn tha vì mình perfect thế cứ màสำหรับnhóm cứ mà tôi cho bạn ok បើសិនជាអ្នកទាំងគ្នាមានកន្លែងណាត្រូវឆ្ងល់អីអ្នកទាំងអាចសួរនៅក្នុង comment នេះបានហើយឬក៏ចង់ឲ្យខ្ញុំបង្ហាញនៅការធ្វើ poster បែបណាយ៉ា comment នៅវីដេអូខាងក្រោមនេះអូខេវីដេអូហ្នឹងគឺមានប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ